េក្ខជនទី9គឺលោកម៉ាល់សាវិននាយកប្រចាំប្រទេសក្រុមហ៊ុន EMI បាទជីវធម្មសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយសូមគោរពជម្រាបសួរគណៈកម្មការព្រមទាំងបងប្អូនទាំងអស់ដែលមានវត្តមានដ៏មានតម្លៃនៅថ្ងៃនេះបាទតាមពិតពីមុនខ្ញុំចង់ជជែករឿងមួយផ្សេងក៏ប៉ុន្តែមុនពេលយើងចាប់កម្មវិធីនេះចម្រៀងមួយដែលធ្វើឲ្យខ្ញុំនឹកឃើញនៅបញ្ហាមួយដែលខ្ញុំតែងតែសួរខ្លួនឯងអញ្ចឹងតាមរយៈបទចម្រៀងពងសាវតាខ្មែរយើងឃើញថាខ្មែរយើងធ្លាប់ល្បីរន្ទឺទាំងភាពរុងរឿងទាំងទស្សនវិជ្ជាទាំងអីទាំងអស់ក៏ប៉ុន្តែក្នុងអត្ថន័យចម្រៀងនេះហើយក៏ reflect ទៅនឹងបញ្ហាជាក់ស្ដែងកម្ពុជារបស់យើងហាក់ដូចជាមានដំណើរថយក្រោយបន្តិចអញ្ចឹងខ្ញុំតែងតែសួរថាតើមូលហេតុអីបានកម្ពុជាយើងអត់ដើរទៅមុខឲ្យលឿនហើយភាគច្រើនយើងដើរថយក្រោយច្រើនបាទអញ្ចឹងបើយើងត្រឡប់ទៅមើលចំណុចកំពូលនៃប្រទេសរបស់យើងគឺសម័យព្រះបាទជ័យវរ្ម័នទី7ដែលព្រះអង្គជាអ្នកដឹកនាំឲ្យកម្ពុជាល្បីរន្ទឺក៏ប៉ុន្តែយើងឃើញថាចាប់ពីការសោយចូលទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី7កន្លងមកហ្នឹងគឺបញ្ហាអត់ចេះចប់បាទពីមួយចំនួនទៅមួយចំនួនហ្នឹងគឺយើងតែងតែឃើញចំនួនជាពិសេសពាក់ព័ន្ធទៅនឹងការដណ្ដើមរាជពាក់ព័ន្ធទៅនឹងការដណ្ដើមអំណាចគ្នាបាទរដ្ឋបហាជាដើមអញ្ចឹងសួរថាតើនេះស្អីជាកត្តាសំខាន់អញ្ចឹងបើយើងកលេចយើង reflect យើងគិតទៅថាតើស្អីជាបញ្ហាដ៏សំខាន់អញ្ចឹងនៅក្នុងនោះវិធានបទដែលលើកថ្ងៃនេះគឺអ្នកដឹកនាំបន្តវេនខ្ញុំគិតថាទី1ប្រហែលជាយើងអត់បានរៀបចំឲ្យគ្រប់ចុងជ្រោយរៀបចំជ្រើសបណ្ដោះបណ្ដាលអ្នកបន្តវេនឲ្យបានគ្រប់គ្រាន់ដើម្បីដឹកនាំស្ថាប័នជាពិសេសគឺប្រទេសរបស់យើងនឹងឲ្យរីកចម្រើនទៅមុខបាទអញ្ចឹងនេះជាចំណែកធំមួយខ្ញុំគិតថាជាបញ្ហាធំមួយបាទដែលធ្វើឲ្យយើងដើរថយក្រោយមានបញ្ហាច្រើនទៀតក៏ប៉ុន្តែយើងសម័យមើលប្រសិនបើយើងមានអ្នកដឹកនាំដែលប្រកែដែលត្រូវបានបណ្ដោះបណ្ដាលឲ្យទទួលស្គាល់ជាពិសេសដឹកនាំពីមួយចំនួនទៅមួយចំនួនប្រហែលជាប្រទេសយើងបន្តរីកចម្រើនហើយយើងអាចរីកចម្រើនបានយ៉ាងច្រើនបាទអញ្ចឹងថាតើយើងសួរត្រឡប់វិញនេះជាកំហុសរបស់អ្នកណាខ្ញុំគិតថាយើងមិនបាច់ត្រឡប់ទៅមើលថាតើបញ្ហាហ្នឹងគឺជាកំហុសបរិណាទេតែយើងគួរតែកលែកមើលទៅមុខទៀតថាតើយើងគួរធ្វើយ៉ាងដូចបដិសដើម្បីឲ្យមានការរៀបចំបណ្ដោះបណ្ដាលហើយនឹងជ្រើសរើសអ្នកដឹកនាំបន្តវេនទោះជានៅក្នុងស្ថាប័នវិស័យឯកជនក៏ដូចជាការគ្រប់គ្រងរដ្ឋបាទដូច្នេះខ្ញុំចង់បញ្ជូនសារសំខាន់3បាទទី1ខ្ញុំយល់ថាការជ្រើសរើសការបណ្ដោះបណ្ដាលអ្នកបន្តវេនគឺជាការទទួលខុសត្រូវរបស់យើងគ្រប់គ្នាបាទมันអាចដាក់ការទទួលខុសត្រូវនេះទៅលើបុគ្គលណាម្នាក់នោះឡើយបាទព្រោះយើងម្នាក់ជាបណ្ដុំជាកោសិកាមួយនៃសង្គមហើយការដឹកនាំទាំងអស់នោះជាពិសេសយើងមើលទៅលើ2ចំណុចថែមទៀតទី1ក្នុងនាមជាអ្នកដឹកនាំបន្តវេនមានន័យថាជាអ្នកជាតំពាំងដែលត្រូវស្នងឫស្សីថាតើយើងបានរៀបចំខ្លួនយើងរួចរាល់ហើយឬនៅដើម្បីទទួលយកនៅឱកាសនៅពេលដែលយើងមានឱកាសទៅដឹកនាំស្ថាប័នឬក៏ដឹកនាំប្រទេសក្នុងតួនាទីណាមួយបាទដូច្នេះក្នុងនាមជាបុគ្គលម្នាក់ខ្ញុំគិតថាយើងចាំបាច់ត្រូវតែត្រៀមខ្លួនធ្វើឲ្យរួចរាល់ទាំងចំណេះជំនាញអកប្បកិរិយានិងភាពជាអ្នកដឹកនាំបាទពួកយើងដឹងហើយភាពជាអ្នកដឹកនាំគឺមានសារៈសំខាន់ហើយយើងជាបុគ្គលម្នាក់យើងមានតួនាទី
ดักนอมครูนายดักนอมสังคมครูซาให้หนึ่งประเทศจีนไอจีเซทบันได้ยืนทุกการบ่าโดยเฉพาะยิ่งกระทาซาตีมวยสำคัญคือการดักนอมจีการตัวเขาเติร์ระบายยืนกับขณีตีปีมีในทางขนมเนียมยืนจีเนะตัวตัวยกเตรียมครูนตัวตัวยกในออกกะสำหรับในปีได้ยืนอันมีนักกะตึกดักนอมจังยืนถอยเตรียมครูนยืนรัวจีใส่ตีใบยังกระทาสำคัญนะขนมเนียมยืนเชียบกุ้งเหมือนเนี้ยขนมเนียมยืนเชียโปรตเหมือนเนี้ยขนมเนียมยืนเชียบกหลักหรือก่อนเนี้ยกรุบกรองเหมือนเนี้ยยืนเตาตัวตัวเขาเตาบันดอกบันดาจระเริ่เนี้ยดักนอมบันต่อแบบฉันเป็นใบจำนวนนี่ยังสังคมท่าในไงอนาคตยืนหนึ่งอาเรียบจำดักนอมตีมวยจับดามปีกรมครูซาจับดามปีครูไหนกรมครูซาเราบอกยืนหายสถาบันได้ยืนทเวกาหรือก็ยืนบังกาหายในปีนู่กาได้ยืนมาแล้วเนี่ยอาทเวบาลหล่อหายยมจืดท่าประเทศจีนระบายยืงหนึ่งอาเชียนตดาวการริจมรานลางวิ่งโดยบับจำเรียงปวงสาวราขมายดับบานอัมเปวเนียวเอาประชีพรวัดขมายกรุบลำดับธนะจังกรุบปอสมบูรณ์ถึงอ้อได้จิตจิตขมายแต่ทว่าไม่ก่อแสงประเทศจีนระบายยืงดำใบเอาริจมรานโดยกาสมัยปีมนุษย์ก็อาเลือกปีสมัยมนุษย์บาสมอกุลดามใบโมตนังเพียบก็อดองอดองในกู้สักยมนังมโน